កសិដ្ឋានសូត្រហៅថាអង្គរស៊ីលហ្វាមដែលមានទីតាំងនៅភូមិពួកចាស់ឃុំពួកស្រុកពួកខេត្តសៀមរាបបានចាប់ផ្ដើមដំណើរការឡើងវិញបន្ទាប់ពីបានបិទអស់រយៈពេល4ឆ្នាំដោយសារតែវិបត្តិ COVID-19 ក្នុងគោលបំណងដើម្បីធ្វើឲ្យបេតិកភណ្ឌវប្បធម៌ខ្មែរមានភាពរីកចម្រើនថែមទាំងផ្ដល់ឱកាសការងារដល់ប្រជាជនកម្ពុជាដែលរស់នៅតាមតំបន់ជនបទហើយក៏ជាកន្លែងសម្រាប់ភ្ញៀវទេសចរទាំងអស់អាចចូលទស្សនានិងឆ្វេងយល់ពីដំណាក់កាលផ្សេងៗនៃដំណាក់កាលផលិតសូត្រចាប់តាំងពីការស្រាវសូត្រចេញពីដំបុកសង្កូវនាងរហូតផលិតបានទៅជាកន្សែងសូត្ររួមជាមួយសារមន្ទីរសូត្រលើសពីនេះទៅទៀតភ្ញៀវទេសចរទាំងអស់ក៏អាចជាវនៅវត្ថុអនុស្សាវរីយ៍សម្លៀកបំពាក់កន្សែងក្រមានិងផលិតផលផ្សេងៗជាច្រើនទៀតដែលជាផលិតផលចេញពីកសិដ្ឋាននោះផងដែរលោកប៉ាងអៀងខ្វងនាយកសិប្បកម្មសូត្រខេត្តសៀមរាបបានឲ្យដឹងថាកសិដ្ឋានសូត្រនៅស្រុកពួកនេះបានបើកដំណើរការចាប់ពីឆ្នាំ1994ក្នុងរូបភាពតូចរហូតបានបង្កើតបានជាមជ្ឈមណ្ឌលដំបានដែលជាចំណែកមួយក្នុងការចូលរួមថែរក្សាកេរដំណែលវប្បធម៌និងសិប្បកម្មបុរាណរបស់កម្ពុជាដោយបានផ្តល់ការងារដល់ប្រជាជនកម្ពុជានៅតំបន់នេះរហូតដល់ទៅ450នាក់ប៉ុន្តែដោយសារតែវិបត្តិនៃការរាតត្បាតនៃមេរោគ COVID-19 កាលពីពេលកន្លងមកបានធ្វើឲ្យកសិដ្ឋានសូត្រនេះបានបិទទាំងស្រុងអស់រយៈពេល4ឆ្នាំរហូតមកដល់ថ្ងៃទី1ខែកក្កដាឆ្នាំ2024នេះកសិដ្ឋានសូត្រនេះបានចាប់ផ្ដើមបើកដំណើរការឡើងវិញដោយបានផ្ដល់ការងារឲ្យបុគ្គលិកដែលបម្រើការងារពីមុនមកក្នុងជំហានដំបូងនេះបានត្រឹមតែ180នាក់ប៉ុណ្ណោះការបើកដំណើរការនេះយើងមានទាំងចង្វាក់ផលិតកម្មតាំងពីដាំដើមមនចិញ្ចឹមតកូវនាងស្រាវសូត្រតម្បាញសូត្រនិងកាត់ដេរសូត្រដោយសារការផលិតសូត្រជាសិប្បកម្មហើយក្រុមហ៊ុនសិប្បករអង្គរជាក្រុមហ៊ុនមួយដែលអភិរក្សនៅវិស័យសិប្បកម្មខ្មែរទាំងចម្លាក់ទាំងតម្បាញដូច្នេះផ្នែកតម្បាញសូត្រត្រូវតែលើកឡើងវិញដើម្បីការពារបេតិកភណ្ឌខ្មែរយើងឲ្យនៅគង់វង្សសម្រាប់ជំនាន់ក្រោយបានឃើញពីសកម្មភាពតម្បាញដោយដៃនៅក្នុងសិប្បកម្មតម្បាញសូត្រនៅស្រុកពួកយើងនេះយើងធ្វើដោយដៃទាំងអស់សម្រាប់ផែនការទិសដៅអនាគតយើងគ្រោងនឹងពង្រីកទី1ការឋានសូត្រដែលយើងគ្រោងថាយើងនឹងរកទីតាំងផលិតសូត្រសរសៃសូត្រដោយខ្លួនឯងដើម្បីបម្រើនឹងចង្វាក់ផលិតកម្មខ្លួនឯងដូច្នេះទី1ពង្រីកវិស័យផលិតសរសៃសូត្រទី1ដំណាក់កាលទី2យើងនឹងពង្រីកការស្រាវសូត្រឡើងវិញឲ្យបានច្រើនហើយទន្ទឹមនឹងនោះបើសិនជាមានសរសៃសូត្រច្រើនយើងនឹងផលិតផលច្រើនដូច្នេះការផលិតផលសូត្រវាពាក់ព័ន្ធនឹងក្បាច់បុរាណខ្មែរយើងនឹងបំរើទៅលើវិស័យសូត្រតាក់ទងនឹងក្បាច់បុរាណខ្មែរយើងដូច្នេះដូចជាការត្បាញហូលពិដានកន្សែងដែលមានក្បាច់ពីចងគៀតដូច្នេះយើងធ្វើកិច្ចការនោះជាសិល្បៈបុរាណជាក្បាច់បុរាណដូច្នេះយើងត្រូវការកម្លាំងពលកម្មធ្វើច្រើនដៃច្រើនដូច្នេះទេនៅពេលដែលដំណាក់កាលម្ដងមួយដំណាក់កាលម្ដងក្រុមហ៊ុននឹងពង្រីកទៅដល់ចំនួនបុគ្គលិកដើមវិញគោលដៅមាន2ទី1យើងអាចថាជួយឲ្យការងារក្នុងស្រុកមានការងារឡើងវិញព្រោះការងារដែលដាំដើមមននិងចិញ្ចឹមតកូវនាងនេះជាការងារដែល
គេហៅថាការងារដែលប្រើកម្លាំងពលកម្មច្រើនដូច្នេះវានឹងគុតគង់កម្លាំងពលវានឹងស្រូបយកកម្លាំងពលកម្មច្រើនពីសកម្មភាពការដាំដើមមុននិងចិញ្ចឹមទៅកៅនាងហើយនឹងស្រាវសូត្របន្ទាប់មកយើងមានគោលដៅមួយថាពីបច្ចុប្បន្នពីមុនមកដែលយើងថាយើងផលិតសូត្របានប៉ុន្តែយើងអត់ដែលបានផលិតសរសៃសូត្រឲ្យបានច្រើនណាមួយដែលប្រើប្រាស់សរសៃសូត្រដែលផលិតនៅក្នុងស្រុកទេភាគច្រើនដែលសូត្រគឺសរសៃសូត្រនាំចូលអញ្ចឹងទិសដៅរបស់ក្រុមហ៊ុនបច្ចុប្បន្នយើងចង់ធ្វើម៉េចដើម្បីឲ្យការអភិវឌ្ឍវិស័យសរសៃសូត្រខ្លួនឯងផលិតសរសៃសូត្រខ្លួនឯងនិងប្រើប្រាស់សរសៃសូត្រខ្លួនឯងដូច្នេះពួកយើងសង្ឃឹមថាយើងនឹងដើរទៅដល់គោលដៅមួយពី 20% 30% 40% ដាក់គោលដៅសម្រាប់ការអភិវឌ្ឍសរសៃសូត្រដែលមកប្រាស់បម្រើនៅក្នុងចង្វាក់ផលិតកម្មផលិតជាសម្ភារៈកន្សែងកណាត់ហូលប្រមួងនិងកអាវដោយខ្លួនឯងតែម្ដងអញ្ចឹងផលិតផលសូត្រនៅនេះបន្តិចទៀតនឹងអាចថាដើមកំណើតវា 100% អាចផលិតនៅក្នុងស្រុកខ្មែរសូមជំនួយខាងគេហៅថាខាងក្នុងស្រុកបានន័យថាភ្ញៀវក្នុងស្រុកជួយគ្រប់គ្រងវិស័យសូត្ររបស់ខ្មែរយើងដែលផលិតដោយស្នាដៃកូនខ្មែរយើងដោយផលិតដោយដៃហើយមានស្តង់ដាមានការពិនិត្យគុណភាពពីសុវត្ថិភាពពីគីមីអីហ្នឹងយើងធ្វើបានល្អហើយវាមិនមានផលប៉ះពាល់ណាដល់តសុខភាពនៃការប្រើប្រាស់សរសៃសូត្រអញ្ចឹងទាំងភ្ញៀវទេសចរទាំងក្រុមហ៊ុនទេសចរក្រុមហ៊ុនសូមសនុំពរជួយគ្រប់គ្រងជួយអាចជួយទំនុកបំរុងខាងផ្នែកវិស័យសូត្រដើម្បីឲ្យខាងវិស័យសូត្រយើងដើរឡើងវិញដោយទៅមុខដូច្នេះអ្វីដែលគ្រប់គ្រងមានដល់ការស្នើសុំឲ្យខាងផ្នែកវិស័យពាក់ព័ន្ធជួយគ្រប់គ្រងនាំភ្ញៀវមកជួយទស្សនានិងជួយទិញសម្ភារៈដែលកូនខ្មែរយើងផលិតបានក្រុមសិប្បករដែលបានបម្រើការងារនៅក្នុងកសិដ្ឋានសូត្របានលើកឡើងថាពួកគាត់បានធ្វើការនៅទីនេះអ្នកខ្លះជិត30ឆ្នាំអ្នកខ្លះ20ឆ្នាំនិងអ្នកខ្លះជាង10ឆ្នាំហើយពួកគាត់បានបង្ហាញពីការសប្បាយចិត្តនៅពេលដែលបានចូលមកធ្វើការវិញនិងទទួលបានប្រាក់ចំណូលប្រចាំខែសម្រាប់ជីវភាពក្នុងគ្រួសារព្រោះថានៅពេលដែលកសិដ្ឋានសូត្របានបិទរយៈពេល4ឆ្នាំមកនេះគឺពួកគាត់បានជួបការលំបាកផ្នែកជីវភាពខ្លាំងពួកគាត់បានលើកឡើងទៀតថាពួកគាត់ពិតជាមានការពេញចិត្តក្នុងការធ្វើការងារនៅកសិដ្ឋានសូត្រនេះដោយសារតែជិតផ្ទះផងទទួលបានប្រាក់ចំណូលផងនិងជាពិសេសបានចូលរួមចំណែកថែរក្សាកេរដំណែលវប្បធម៌និងបានបន្តជំនាញមរតកដូនតាខ្មែរដែលបានបន្សល់ទុកឲ្យហើយពួកគាត់នឹងផ្ដល់ជំនាញមរតករបស់ដូនតាខ្មែរនេះទៅកូនចៅជំនាន់ក្រោយបន្តទៀត